សូលកាសូមនមស្ការក្រាបថ្វាយបង្គំចំពោះប្រតនត្រ័យទាំង3ដោយសេចក្តីគោរពសូមក្រាបថ្វាយបង្គំចំពោះសម្តេចអគ្គមហាសង្ឃរាជាធិបតីសម្តេចព្រះសង្ឃនាយកព្រះសង្ឃនាយករងព្រមទាំងប្រធានអន្តរៈគ្រប់ឋានានុក្រមទាំងអស់មុនលើក៏សូមក្រាបថ្វាយបង្គំកាន់គ្រប់ព្រះអង្គទាំងក្នុងប្រទេសនិងក្រៅប្រទេសផងដែរសូមចម្រើនពរដល់សប្បុរសពុទ្ធបរិស័ទទាំងអស់ដែលកំពុងតែតាមដានស្ដាប់កម្មវិធីអប់រំចិត្តបែបវិបស្សនាដែលកម្មវិធីនេះរៀបចំឡើងដោយមណ្ឌលវិបស្សនាទុរៈព្រំដែនកំសំណរហើយកម្មវិធីនេះផ្សាយបន្តផ្ទាល់តាមរយៈស្ថានីយ៍វិទ្យុអូសៀខ្នេ FM 106 MHz ថ្ងៃអាទិត្យមលីរាត្រីនេះខ្ញុំកណតមភិបទុំវចនាកម្មន្វលមកជួបកណាពុទ្ធបរិស័ទតាមពេលវេលានិងម៉ោងដដែលហើយក៏រួមជាមួយនឹងកណាហុលសុគីនិងកណាឆាត់មន្ថោនដែលព្រះអង្គក៏មានវត្តមាននៅក្នុងបន្ទប់ផ្សាយរងចាំដោះស្រាយសំណួរកណាពុទ្ធបរិស័ទផងដែរអញ្ចឹងនៅក្នុងរាត្រីថ្ងៃអាទិត្យនេះក៏ដូចជារាត្រីសប្តាហ៍មួយដងនៅក្នុងការជួបកណាព្រមទាំងពុទ្ធបរិស័ទទាំងអស់ជាពិសេសកណាពុទ្ធបរិស័ទដែលជាអ្នកជ្រះថ្លានៅក្នុងកិច្ចប្រតិបត្តិនៅក្នុងព្រះពុទ្ធសាសនានៃយើងនេះអ្វីដែលជាគោលដៅនៅក្នុងកម្មវិធីនេះបានលើកឡើងដើម្បីយកមកដោះស្រាយវិញ្ញាណនិងប្រគេនជូនដល់កណាពុទ្ធបរិស័ទគឺតេតិននៅក្នុងបញ្ហាវិបស្សនាទុរៈហើយវិបស្សនាទុរៈនេះកណាពុទ្ធបរិស័ទក៏បានដឹងហើយថាគឺយើងផ្ដោតសំខាន់ទៅលើកិច្ចប្រតិបត្តិផ្ទាល់ទៅតាមរយៈការអប់រំនៅក្នុងសមថៈក៏ដូចជាការអប់រំក្នុងវិបស្សនាគឺយើងផ្ដោតទៅលើការបដិបត្តិនៅព្រះធម៌តែម្ដងគឺយើងមិនផ្ដោតទៅលើកន្ថទុរៈទេគឺយើងផ្ដោតទៅលើវិបស្សនាទុរៈអញ្ចឹងហើយកណ្ណាពុទ្ធបរិស័ទដែលមានចម្ងល់ឬក៏ចូលរួមនៅក្នុងកម្មវិធីគឺអាចរតនានិមន្តនឹងអញ្ជើញចូលរួមបានបើសិនជាមានបញ្ហាតាក់ទិនទៅលើផ្លូវចិត្តហើយចង់អប់រំចិត្តដើម្បីឲ្យបាននៅសេចក្តីស្ងប់កាយឬក៏ស្ងប់ចិត្តជាដើមនោះគឺអាចចូលរួមនៅក្នុងកម្មវិធីតាមរយៈប្រព័ន្ធទូរស័ព្ទ097 172 670 660 606 6105 097 3515 1506ហើយកណ្ណពុទ្ធបរិស័ទដែលចង់សាកសួរពីបញ្ហាកន្ថធរៈផ្សេងនៃជាប្រកណ្ណកធរនោះកម្មវិធីយើងគឺមិនដោះស្រាយនិងមិនវិញ្ញាណប្រគេននឹងជូនទេព្រោះនាំឲ្យខាតពេលវេលាសម្រាប់ប្រកណ្ណពុទ្ធបរិស័ទជាពិសេសនោះគឺយោគាវិចរជាអ្នកប្រតិបត្តិនៅព្រះធម៌ផ្ទាល់ដែលកំពុងតែទន្ទឹងឬក៏ចង់បាននៅឧបាយសម្រាប់អប់រំឬក៏ទូលមានចិត្តយ៉ាងណាឲ្យល្អប្រសើរ
ដូចជាការសាកសួរពីសប្តាហ៍មុនមុនក៏ដូចជាពីថ្ងៃសៅរ៍ម្សិលមិញនេះក៏យើងបានទទួលនៅសំណួរតេតិននៅក្នុងការអប់រំចិត្តហើយក្នុងនោះក៏អវេទិកាចង់បានជាកិច្ចប្រតិបត្តិផ្ទាល់ហើយដូចជាបាសកណូនឬក៏បាសកយើងមួយចំនួនទៀតដែលគាត់សាកសួរតេតិននៅក្នុងបញ្ហាសេចក្តីក្រោធតែយើងត្រូវកម្ចាត់បងឬក៏ត្រូវកាត់បន្ថយវាដោយវិធីណាដែលយើងតែងតែជួបប្រទះនៅក្នុងជីវិតជាប្រចាំថ្ងៃបាននិយាយពីបញ្ហាទោសៈឬក៏ការឧស្សាហ៍ខឹងឬក៏ឧស្សាហ៍ក្រេវក្រោធយើងត្រូវស្វែងរកហេតុរបស់វាទើបយើងអាចទប់ស្កាត់វាបានអ្វីដែលសំខាន់គឺត្រូវតោងស្វែងយល់អំពីទឹកចិត្តរបស់យើងជាមុនសិនកាលណាយើងមិនបានយល់អំពីទឹកចិត្តរបស់យើងច្បាស់នោះទេគឺយើងមិនអាចគ្រប់គ្រងចិត្តឬក៏ទូលមានចិត្តរបស់យើងឲ្យមាននៅសតិនិងសម្បជញ្ញៈដ៏ល្អក្នុងការរស់នៅរបស់យើងបានទេមិននិយាយពីធម្មជាតិរបស់ចិត្តគឺវាជាធម្មជាតិសម្រាប់គិតសម្រាប់ត្រេះរិះឬសម្រាប់សន្សំនៅអារម្មណ៍ទទួលយកនៅអារម្មណ៍អារម្មណ៍នឹងវាចែកជាពីរអារម្មណ៍មួយវាជាកុសលអារម្មណ៍មួយវាជាអកុសលអញ្ចឹងអ្វីដែលជាការគិតនិងការត្រេះរិះរបស់យើងនិងការតាំងនៅរបស់ចិត្តយើងគឺចង់បានសភាពនៃទឹកចិត្តស្ងប់កាលណាដែលយើងមានទឹកចិត្តស្ងប់វាមិនមាននៅភាពស្ទុះទៅកាន់អារម្មណ៍ដែលកើតឡើងដោយការបដិខៈទេទោសៈជាហេតុដែលនាំឲ្យកើតដំបូងនោះគឺវាកើតឡើងដោយបដិខៈគឺសេចក្តីថ្នាំងថ្នាក់នៃចិត្តដល់សេចក្តីថ្នាំងថ្នាក់កើតឡើងក៏កើតនៅអារម្មណ៍មិនល្អហើយក៏កើតនៅភាពតានតឹងក្នុងអារម្មណ៍ឡើងវាបង្ហាញចេញមកជាទោសៈការបន្ទុះក្នុងអារម្មណ៍រហូតដល់បន្ទុះដោយខ្លួនឯងក្តៅកហល់កហាយវាឆាបឆេះដល់ជន់រតីដល់បកលរតីផ្សេងផ្សេងព្រោះអំណាចនៃភ្លើងគឺទោសៈអញ្ចឹងមកពីចិត្តរបស់យើងមិនបានអប់រំហើយចិត្តដែលត្រៃរង្គត់ប្រកបដោយបដិខៈសេចក្តីថ្នាំងថ្នាក់ហ្នឹងមកពីសភាពនៃចិត្តរបស់យើងអត់មានសមាធិអញ្ចឹងឲ្យបានអ្នកធ្វើសមាធិគេឲ្យនៅទីស្ងាត់ហើយមានអារម្មណ៍តោងយកនៅសមថៈកម្មដ្ឋានហ្នឹងយកមកចងចិត្តយកមកចងចិត្តនឹងដើម្បីអីដើម្បីផ្ដាច់នៅអារម្មណ៍ផ្ដាច់ចិត្តដែលទៅចាំទៅសោយទៅថ្នាំងថ្នាក់នៅអារម្មណ៍ផ្សេងផ្សេងនឹងឲ្យជាចិត្តមូលតែមួយនៅពេលណាដែលចិត្តយើងមូលតែមួយចិត្តយើងស្ងប់ទៅនៅពេលដែលចិត្តរងថ្លាកើតឡើងសភាពនៃអារម្មណ៍របស់យើងវាអត់ងាយប៉ះផ្ទុបទៅលើអារម្មណ៍ផ្សេងផ្សេងតាមបញ្ញាទ្វាទេការឃើញតាមភ្នែកឬដោយត្រចៀកធំក្លិនប៉ះរសឬក៏សម្ផស្សឲ្យជាដើមហ្នឹងគឺសភាពចិត្តរបស់យើងវាធម្មតាហើយកាលណាដែលចិត្តរបស់យើងមិនបានអប់រំទេទ្វារទាំង5ដែលជាផ្លូវសម្រាប់បង្ហូរចូលមកអារម្មណ៍ប្រកបដោយមโนទ្វាររបស់យើងហ្នឹងគឺវាប្រកបដោយភាពតានតឹងយមោការស្រឡាញ់ការស្អប់ការពេញចិត្តមិនពេញចិត្តនឹងឲ្យអារម្មណ៍ហ្នឹងវាជាតែទៅ
តតោងទាញណាពេញចិត្តក៏រីករាយមិនពេញចិត្តក៏កើតទុក្ខទៅអញ្ចឹងអ្វីដែលសំខាន់ការអប់រំសមាធិនឹងគឺធ្វើចិត្តរបស់យើងមិនឲ្យមានស្រឡាញ់មិនឲ្យមានស្អប់គឺអារម្មណ៍របស់យើងនៅស្មើធម្មតានៅពេលណាដែលយើងអប់រំចិត្តដល់សភាពនៃឧបេក្ខាចិត្តនោះអានឹងហៅថាសភាពនៃចិត្តនឹងវាមិនងាករេទៅកាន់អារម្មណ៍ផ្សេងផ្សេងដែលធ្វើឲ្យចិត្តយើងរែងមីឬក្តៅក្រហាយទេវាធ្វើឲ្យចិត្តយើងស្ងប់ស្ងាត់ល្អក្នុងការគិតក្នុងការត្រិះរិះនឹងគឺប្រកបដោយសតិសម្បជញ្ញៈល្អនឹងកាត់បន្ថយនៅភាពតានតឹងក្នុងអារម្មណ៍ហើយឥឡូវសូមអនុញ្ញាតទទួលពុទ្ធបរិស័ទយើងតែម្ដងកុំឲ្យគាត់រងចាំយូរហើយសូមចម្រើនពរឡូអញ្ចឹងពីខាងណាដែរអូដាច់ទៅវិញទៅហើយណាសូមជាយាមសាជាថ្មី092 172 106 076 66 106 097 35 15 106កណាពុទ្ធបរិស័ទអាចរដ្ឋនីនិមន្តនឹងអញ្ជើញចូលរួមតាមប្រព័ន្ធទូរស័ព្ទមួយណាក៏បានដែរហើយខ្ញុំកណាថ្មភាពនឹងរងចាំទទួលហើយតេតិននៅក្នុងសំណុំពររបស់បាសិកាខាងកម្ពុជាឲ្យចាក់នៅខាងដើមកម្មវិធីអំពីស្មូតនៃគ្រានុសហម្បត្តិនឹងគឺសូមជំរាបជូនឲ្យបានដឹងជាមុនថាថ្ងៃសៅរ៍សប្តាហ៍ក្រោយនេះគឺនឹងចាក់ហើយនឹងសូមជំរាបជូនណាគឺចាក់ឲ្យចប់តែម្ដងសម្រាប់បាសិកានៅចង់ថតនោះឥឡូវសូមទទួលពុទ្ធបរិស័ទយ៉ាងសាជាថ្មីសូមចម្រើនពរហ ឡូកណាក្រៅខាងអង្គមកុំចេះអញ្ចឹងពីខាងណាដែរបាសិកាកណាទៅពីកំពតទៅខាងកំពតឲ្យធ្លាប់ចូលរួមពីមុនហើយណាកណាធ្លាប់ចូលម្ដងអញ្ចឹងឲ្យឈ្មោះដែរសូមស្គាល់ឈ្មោះសាជាថ្មីមកកណាឈ្មោះសៃដេតឈ្មោះសៃដេតណាហើយធ្លាប់ស្ដាប់កម្មវិធីយើងរាល់ថ្ងៃសៅរ៍អាទិត្យទេណាកណាស្ដាំអញ្ចឹងហើយចូលរួមរាត្រីនេះមានបញ្ហាសំណួរយ៉ាងណាដែរអញ្ជើញកណាសូមសូមកំណាបានណាលោកវ៉ងអូចង់សូត្រកំណាបងកណាសប្តាហ៍មុនហ្នឹងហ៎ហើយយ៉ាងម៉េចទៅហើយអានេះកណាផ្សេងកណាផ្សេងហ៎ណែអត់មានអីក្រៅពីកំណាបនឹងទេណាកំណាបអត់មានចំណងជើងធម្មតាទៅឈ្មោះអីកំណាបនោះជួញចិត្តមិនចង់ចង់ជួញឆ្ងាយជួញចិត្តមិនចង់ជួញឆ្ងាយចុះបើនៅឆ្ងាយទៅមិនទៅចង់បានតែចិត្តចិត្តចុះអ្នកឆ្ងាយឆ្ងាយទៅមិនហើឆ្ងាយពេកមិនល្អទេបងឆ្ងាយពេកមិនល្អចុះនៅកពតអាត្មានៅភ្នំពេញនេះចឹងឆ្ងាយពីគ្នាមិនល្អវាមិនសំខាន់រឿងឆ្ងាយរឿងចិត្តទេណាសំខាន់គឺរឿងទឹកចិត្តទេណាយាថាឆ្ងាយអ្វីមិនស្មើនឹងឆ្ងាយចិត្តហើយចិត្តអ្វីក៏មិនស្មើនឹងចិត្តចិត្តដែរតើកាលណាចិត្តនឹងគិតចិត្តដែរទោះបីនៅជើងមេឃក៏ដូចជាចិត្តដែរហើយបើកាលណាចិត្តវាឆ្ងាយ
មនុស្សយើងពីរនាក់បើនៅតែក្បែរគ្នាបើចិត្តយើងមិនចូលគ្នាឆ្ងាយពីគ្នាក៏ដូចជានៅជើងមេឃម្ខាងម្នាក់អញ្ចឹងហើយបើកាលណាចិត្តនឹងវាត្រូវគ្នាឬក៏មានតដ្ឋិយល់ដូចគ្នាទោះបីនៅឆ្ងាយប៉ុណ្ណាក៏ហាក់ដូចជាមានការនៅចិត្តគ្នាវាប្រៀបដូចជាឪពុកម្ដាយនិងកូនអញ្ចឹងណាអញ្ចឹងហើយបានចិត្តចូលឆ្នាំថ្មីយើងនេះមកកូនចៅប្រុសស្រីតែអ្នកនឹកឃើញណាមេដាវិដានៅស្រុកណាឃុំណាឆ្ងាយពីណាក៏ដោយក៏ហាក់ដូចជានៅចិត្តបង្កើយណាអង្គក៏ដល់ថ្ងៃឈប់កាត់តរគ្នាទេប៉ុន្តែបើចិត្តនឹងឆ្ងាយមិនរវល់ពីគ្នាទោះបីនៅក្បែរគ្នាក៏មិនខ្វល់ដែរមែនទេអូដាច់ទៅវិញហើយហ្នឹងហើយហ្នឹងនឹងឆ្ងាយហើយចិត្តហ្នឹងវាសំខាន់លើចិត្តផងយើងវាគ្រាន់តែថានៅចិត្តហ្នឹងវាមិនសូវចោះសហួយសាំងណាទៅឆ្ងាយវាចោះសហួយសាំងដោយកាលណាចាត់មិនថោនហ្នឹងនៅដល់សៀមរាបអីចឹងទៅឥឡូវចិត្តដល់ចូលឆ្នាំហ្នឹងគិតទៅជួបញាតញោមហ្នឹងទៅចំណាយសាំងច្រើនយ៉ាងដែរទៅមកឲ្យបកាកចូលឆ្នាំទៀតសង្ស័យតែឡានឡើងថ្លៃទៀតអាហ្នឹងកាន់តែច្រើនទៅទៀតឥឡូវសូមទទួលពុទ្ធបរិស័ទយើងមករូបទៀតសូមចម្រើនពរតាគ្រាខ្វាញ់គុំគុំចាជើងមកខាងពរស័ទណោះគ្នានេះស្ដាប់អត់គុំចាច្បាស់តើបើគ្នាចុះគ្នាចង់ស្គើទំនួលដូចចាំងមួយគ្នាឆ្នាំថាទៅពីតាសនានឹងមានអ្វីជាសតខាននឹងចាគេគ្នាមានទំនួលចំនួនណាស់ហើយគ្នាសូមស្គើមុនចំពោះគុំចាស់ផងហើយគេមិនទទួលញញោមរបស់ថានោះក្រាសសង្ឃាសខាងគុំលីអញ្ចឹងបាទចំណានពលីសូមទទួលខ្សែទី2សូមចំណានពខ្ញុំកណ្ណាខ្ញុំកណ្ណាសូមក្រាបថ្លែងគុំគុំចាក្នុងទឹកសាអញ្ជើញពីខាងណាដែរខ្ញុំកណ្ណានៅស្រុកព្រៃកបាគុំចាខាងព្រៃកបាណាឈ្មោះអីដែរខាងព្រៃកបាតកែវខ្ញុំកណ្ណាឈ្មោះបាទកំពុងហើយទៅចូលរួមកម្មវិធីលើកដំបូងទេណោះកណាហើយធ្លាប់ស្ដាប់កម្មវិធីពីមុនមកទេចឹងកណាអត់ដែលបានស្ដាប់ផងគុំជាសំដៅក៏ទៅគុំអតំបើកទៅលឺហើយចូលរួមតែម្ដងណាកណាចឹងចាត់ទុកថាមានឧបនិស្ស័យមួយកម្មវិធីហើយចឹងណាអញ្ចឹងណាមានសំណួរយ៉ាងណាដែរតើតើនៅក្នុងកិច្ចប្រតិបត្តិអប់រំចិត្តអញ្ចឹងតើថាសូមទូសួរអំពីហេតុដែលនាំមកកើតវិវកិធមកគំចាស់មានអ្វីខ្លះគំចាស់ស្មានតអំពីតើណាសូមទូសួរថាតើនៃការចូលចង្វាក់គំចាស់ព្រះតេជោបាននេះយុវជនយើងកំពុងធ្លាក់ខ្លួននៅក្នុងការសាបសរាពេញនិយមណាពេញនិយមហ្នឹងយើងថាពេញនិយមអញ្ចឹងហ្មងតើណាហើយយ៉ាងទៀតច្រើនតែយល់ថានៅការជួបជុំគ្នាច្រើនយកពិធីនេះជាទីមុខគំចាស់អានឹងហៅថាជាកម្មវិធីមង្គលល្អសម្រាប់ការជួបជុំណាថាចូលឆ្នាំហ្នឹងយើមើលមិនទេនិយាយវិស្រាបៀលោកដាច់ស្ទើទេចូលឆ្នាំហ្នឹងកណាហើយពេតតាមកន្លែងហ្នឹងហើយក៏ចាំមើលមិនស្ទើដែរមើលទៅកណាដូច្នេះហើយកណាសូមរកតំណើគុំចាស់ស
ខ្ញុំឲ្យអំពីទុកនៃការកាត់ចរាដើម្បីដើមជាតតិនិងទំនើបយុវជននិងប្រជាជនយើងមួយចំនួនផងគុណចាមានតែប៉ុណ្្នឹងទេណាបាទចម្រើនពលាដែលចំណាយពេលវេលាចូលរួមកម្មវិធីជាលើកដំបូងខាងព្រៃកបាសនៅខេត្តតកែវហើយឥឡូវនេះយើងដោះស្រាយសំណួរសិនទៅហើយពុទ្ធបរិស័ទចូលរួមពីខាងក្រោយយើងទុកបន្តិចសិនទៅហើយណាសូមរដ្ឋនីយកណាចាត់បន្ថោនណាចូលរួមដោះស្រាយសំណួរហើយបន្តមកកណាហូសុគីតែម្ដងណាបានខ្ញុំកណ្ណាសូមនមស្ការចំពោះប្រជុំ3នៃប្រតនត្រៃដែលស្ក្រៃក្រមសូមក្រៅថ្វាយបង្គំចំពោះសម្តេចព្រះសង្ឃជានាយកព្រះសង្ឃជានាយករងមន្ត្រីសង្ឃគ្រប់ឋានានុក្រមនិងចម្រើនពរពុទ្ធបរិស័ទគ្រប់រូបដែលកំពុងត្រង់ត្រាប់ស្ដាប់ព្រះធម៌បែបប្រមចិត្តបែបវិបស្សនានៅរាត្រីថ្ងៃសៅរ៍នេះរាត្រីថ្ងៃអាទិត្យនេះហើយនៅក្នុងគណៈនេះខ្ញុំគណៈសម្ភារសូមចូលរួមដោះស្រាយនៅសំណួររបស់ឧបាសកខាងពោស័តដឹងជាក្មេងដឹងជាចាស់ទេប៉ុន្តែលើសំលេងដូចជាក្មេងដែរតែបងប្រុសចាស់ខាងពោស័តហ្នឹងបានអសសួរពាក់ព័ន្ធទៅនឹងបតឋានក៏ដូចជាបាទរបស់វិបស្សនាហើយបាទនឹងបតឋានរបស់វិបស្សនាគឺមានសីលវិសុទ្ធិនិងចិត្តវិសុទ្ធិការបាននៅសីលវិសុទ្ធិសក្តិបរិសុទ្ធនៃចិត្តមិនថាសក្តិបរិសុទ្ធនៃសិលគឺមិនថាសិល5សិល8សិល10ដែលជាអត្រីកសិលឬក៏សិលរបស់ភិក្ខុសិល4នឹងទេនឹងហៅថាសីលវិសុទ្ធិដោយការវាចាក់ទោសសពបែបយ៉ាងបានសិលវិសុទ្ធិជាគ្រឹះហើយហើយយើងចាប់ផ្ដើមចម្រើននៅសមាធិចិត្តដើម្បីឲ្យបាននៅចិត្តវិសុទ្ធិគឺសេចក្តីបរិសុទ្ធតាមផ្លូវចិត្តអាហ្នឹងគឺបានយើងឲ្យចម្រើននៅវិបស្សនាដែលជាការពិចារណាជន់ខ្ពស់មួយឲ្យសម្រេចទៅតាមអ្វីដែលយើងចង់បានហើយយើងគ្រប់គ្នាគឺបានយល់ហើយពីពាក្យថាកម្មដ្ឋានពាក្យថាសមាធិនិងវិបស្សនាមានន័យយ៉ាងណាយ៉ាងណាអីគឺអសតេបានសិក្សាស្វែងយល់អំពីអត្ថន័យទៅជាអន័យដែលយើងប្រែមកជាភាសាខ្មែរព្រោះយើងនិយាយសតេភាសាម៉ាឡេទាំងអស់ហើយវិបស្សនាធ្លាប់តែលឺដែរប៉ុន្តែខ្លះគេថាអត់ដឹងថាម៉េចផងណាណានោះសូមប្រែថាឃើញជាឃើញប្រកបអត់ឃ្លៀងឃ្លាតចាបញ្ញាឃើញនៅទុក្ខសច្ចៈឃើញនៅភាពអន្តិមឃើញនៅអនត្តាអ្វីអ្វីគឺមិនស្ដាប់បង្គាប់ទេគឺមានការប្រែប្រួលណាហើយពិចារណានឹងគឺអត់ថត់នៅក្រមអំដាប់នៃបញ្ញាណាការដែលយើងអាចពិចារណានេះទៅបានគឺមានបានដែលបានសម្ដែងពីខាងដើមជារឹសគល់ជាគ្រឿងត្រណាតបីយើងធ្វើផ្ទះធ្វើសម្បែងអត់មានសសរក៏មិនអាចត្រផ្ទះនឹងបានដែរអីស្អីស្អីក៏ដោយសិតតែមានគ្រឿងតោណាសំបីតដើមឈើក៏មានឫសកែវអីសម្រាប់ត្រូវវាបានបានឈោនៅបានចឹងដែរហើយវិបស្សនាក៏មានណាគ្រឿងត្រូវរបស់វាដោយបានលើកឡើងពីខាងដើមនេះជាចំណុចមួយដែលខ្ញុំគណៈសមាភិបសូមចូលរួមខ្លៃៗហើយបងប្អូនប្រុសដឹងចាប់បានហើយ
ចង់សាដឹងមើលគឺលុត្រាតែប្រតិបត្តិតែខ្លួនឯងណាការលឺ100ដងបានស្មើនឹងឃើញម្ដងឃើញ100ដងបានស្មើនឹងពលម្ដងណាអញ្ចឹងធ្វើឲ្យដឹងខ្លួនឯងទៅនឹងបានស្គាល់អំពីអសភាពពិតនៃព្រះធម៌ណាហើយខ្ញុំគណៈសូមចូលរួមមានប្រមាណប៉ុណ្ណឹងណាអញ្ចឹងខ្ញុំគណៈសូមនមស្ការចំពោះព្រះពុទ្ធរតនៈបឋមរតនៈនិងព្រះសង្ឃរតនៈដោយសេចក្តីគោរពក្រើកក្រែងដល់ពងពស់និងសូមកថ្វាយមកគុំចំពោះសម្ដេចព្រះសម្មិទ្ធាធិបតីទាំងពីរគណៈព្រមទាំងព្រះថេរាដែលគ្រប់ព្រះអង្គនិងញាតិញោមពុទ្ធបរិស័ទផងដែរយ៉ាងខ្ញុំកណាក៏មានពេលបានទៅពេលវេលាដើម្បីចូលរួមជាមតិយោបល់ក្នុងការដោះស្រាយនៅបញ្ហារបស់ពុទ្ធបរិស័ទផងដែរតាកតងទៅក្នុងគេហៅថាវិវេកធម៌មួយហើយមួយទៀតគឺទោសនៃសរាអញ្ចឹងបើយើងនិយាយពីទោសនៃសរាម្យ៉ាងទៀតធម៌ហ្នឹងវាហៅថាជាសាមញ្ញធម៌តាកតងទៅនឹងសង្គមធម៌ដែរវាមានជាប្រក្តីនៅក្នុងលោកអញ្ចឹងបុគ្គលដែលអាសេបនៅសរាហ្នឹងវារមែងទទួលបាននៅទោស6ប្រការគឺរមែងទៅឲ្យបុគ្គលហ្នឹងឯងវិញនេះខូចទ្រព្យសម្បត្តិពេលព្រោះថាកណៅផឹកសូរ៉ាទៅវាសតិហ្នឹងវាមិនតាំងនៅមមល្អទេការគ្រប់គ្រងខ្លួនហ្នឹងក៏មិនបានល្អដែរហើយវាបង្កឲ្យមានការឆ្លោះទាស់តែងគ្នាទៀតផងមិនត្រឹមតែប៉ុណ្ណឹងទេសូរ៉ាហ្នឹងវាជាមូលហេតុនាំឲ្យកើតនៅរោគទៀតផងព្រោះសូរ៉ាវាជាវត្ថុមួយដែលគេផ្សំឡើងអំពីសារជាតិវាមានសារជាតិញៀននៅក្នុងហ្នឹងបើយើងនិយាយឲ្យចំទៅការវង្វេងស្មារតីហ្នឹងវាជារោគមួយដ៏ធំហើយដែលធ្វើបាត់បង់នូវស្មារតីហើយជាធម្មតាទេអ្នកដែលផឹកសារ៉ាហ្នឹងក៏វាមិនមែនជាមនុស្សដែលគេពេញចិត្តដែរអត់មានអ្នកណាពេញចិត្តទេហើយកាលណាពេញចិត្តហើយកតញ្ញូគេឈ្មោះហើយក៏វាបាត់បង់ដែរបញ្ញាក៏វាអន់ថយផងដែរជាក់ស្ដែងយើងឃើញអ្នកផឹកសារ៉ាធម្មភាពខ្ញុំកាលណាធ្លាប់បានជួបផ្ទាល់យ៉ាងនៅពេលណាដែរយើងមានលុយកាក់យ៉ាងទៅប្រមូលគ្នាផកចឹងគេចូលចិត្តមកអោបអសាតមកចូលរួមជាមួយយើងប៉ុន្តែជាក់ស្ដែងពេលដែលយើងមានជំងឺឈឺដោយសារសូរ៉ាឬក៏ខូចទ្រពខូចគេឈ្មោះអីតើមានអ្នកណាគេមកជួយខ្វល់ខ្វាយមកជួយជ្រោមចែងលើកដំណើយើងអត់មានទេយើងដេកឈឺតែម្នាក់ឯងយ៉ាងទៅនឹងផ្ទះអត់មានមិត្តភ័ក្តិណាមកគេមកក្បែរទេនៅសម័យព្រះហ្នឹងក៏មានដែរតែជាព្រះចបុតជាបុតរបស់សទ្ធិម្នាក់ហ្នឹងឯងពូពេញទៅដោយគូកនអ្នកផឹកសារាដល់ពេលតែផឹកអស់ទ្រពទៅមិត្តភ័ក្តិទាំងអស់ហ្នឹងគេលែងមកក្បែរគេលែងមកចិត្តនឹងវាធ្វើឲ្យខូចគេឈ្មោះធ្វើឲ្យហិនហោចអស់ទ្រពសម្បត្តិគេឈ្មោះទ្រពល្អវាលែងល្អធ្លាប់ដល់គេគ្រប់គេលែងគ្រប់គេលែងកោតខ្លាចហើយបង្កឲ្យមានការឆ្លោះតោះតែងនៅក្នុងក្រុមគ្រួសារយ៉ាងការហ្នឹងມັນក្រុមគ្រួសារឆ្លោះជាមួយអ្នកផឹកស៊ីឬគ្នាទៅយ៉ាងការហ្នឹងឆ្លោះជាមួយអ្នកចិត្តខាងដែរ
គេនិយាយរឿងប៉ះពីឬក៏ថាមានសកម្មភាពផ្សេងផ្សេងណែយើងឃើញមិនគ្រប់ចិត្តទៅក៏បង្កទៅជាដំណោះឲ្យថាដំណោះកើតឡើងហើយវារមែងវិនាសនៅទ្រព្យសម្បត្តិជាជាមិនខានទេនឹងគឺទុះសារាវាបង្កឲ្យមានបញ្ហាច្រើនហើយវាមិនត្រឹមតែបំផ្លាញខ្លួនឯងទេប៉ះពាល់ដល់សន្តិភាពសាធារណៈរបស់សង្គមទេផងព្រោះនៅក្នុងសង្គមមួយដែលយើងអាចរស់នៅជាមួយគេបានសុខស្រួលបានតើតែយើងនឹងឯងមានការគ្រប់គ្រងនៅសតិសម្បជញ្ញៈយើងបានគ្រប់ពេលវេលាបានយើងរស់នៅជាមួយគេបានมันមានការប៉ះទង្គិចដោយសម្ដីឬក៏ថាដោយកាយវិការចឹងទៅហើយបើយើងមិនបានផឹកសារ៉ាទេវាមានណាគេនិន្ទាយើងអត់មានទេលោកលែងតែយើងនៅប៉ិតអំពើតុចរិតបានមានគេនិន្ទាគេមិនដសារចឹងទៅគេពោពាកត្រេះដៀលចឹងទៅហើយបញ្ញាបើនិយាយវាបញ្ញាវិញបានថាអ្នកដែលផឹកសារ៉ាប្រៀបធៀបជាមួយអ្នកដែលអ្នកផឹកនិងអ្នកដែលមិនផឹកគឺប្រៀបធៀបគ្នាទៅការគិតគឺខុសគ្នាមានលទ្ធផលខុសគ្នាអ្នកផឹកសារ៉ាពងវែងស្មារតីគិតអ្វីមិនបានសម្រេចគិតហើយធ្វើខុសទៀតអ្នកដែលមិនបានផឹកគេគិតត្រូវគេធ្វើត្រូវគេមានសុភៈវិនិច្ឆ័យដល់ល្អមកគេធ្វើដល់អញ្ចឹងទៅវាបានល្អក្នុងការសម្រេចហើយធ្វើហើយក៏មិនបណ្ដាលប៉ះពាល់ផ្សេងផ្សេងយើងមើលឃើញនៅជាបញ្ហាគ្រោះថ្នាក់ចរាចរណ៍នៅក្នុងប្រទេសយើងជាដើមគឺបញ្ហាភាគច្រើនគឺបង្កមកពីសារាមួយចំនួនធំដោយសារស្មារតីហ្នឹងมันនឹងណអាហ្នឹងវាថាវាប្រកបដោយជាតិញៀននៅក្នុងហ្នឹងបានជាវាធ្វើឲ្យបាត់បង់នៅការទទួលខុសត្រូវក្នុងពេលយើងធ្វើដំណើរហ្នឹងមួយផ្នែកមួយចំណែកនៃសារាហើយបើនិយាយពីសំណួរមួយទៀតតកតងនឹងវិវេកធរវិវេកធរន័យថាសក្តីធ្វើឲ្យកើតនៅការតក់ស្លុតក្នុងសង្ខារធរឬក៏ថាសក្តីភ័យខ្លាចក្នុងសង្ខារធរដែលវាកើតមកអំពីការប្រែប្រួលនៃសង្ខារដែលវាមិនតាំងនៅមិនឋិតថេរឬក៏ថាវាមិនឋិតជាធម្មតាតាមប្រក្តីមានន័យថាវាមិនអមតៈអញ្ចឹងបើយើងចង់ឲ្យកើតវិវេកធម៌ហ្នឹងវាតើដែលយើងនឹងឯងកុំមាននៅសេចក្តីប្រមាទកុំបង្កើតនៅឲ្យវាមាននៅទោសៈកុំបង្កើតឲ្យវាមាននៅមោហៈលោភៈបើយើងមានទោសៈលោភៈមោហៈទៅហើយអញ្ចឹងវិវេកធម៌វាមិនអាចកើតឡើងបានទេព្រោះវាបាំងគ្នាបាត់ទៅហើយអញ្ចឹងសក្តីតក់ស្លុតសក្តីភ័យខ្លាចក្នុងសភាវៈរបស់វត្ថុណាមួយហ្នឹងគឺវាអត់មានតែអត់មានអនិច្ចំទុក្ខំវារត់បាត់អស់ហើយកាលណាបើថាឫសគល់នៃអកុសលមូលទាំង3ហ្នឹងវាចូលមកជ្រៀតជ្រែកអញ្ចឹងតើយើងក៏មកវាមានលោភៈក៏មកវាមានទោសៈក៏មកវាមានមោហៈហើយយើងដើម្បីក៏មកឲ្យមានតើយើងនឹងឯងធ្វើឲ្យយើងខ្លួនយើងមានសិលមានសិលសិក្ខាបទសម្រាប់អប់រំទូមានទាំងខ្លួនទាំងសតិទាំងកាយវិការតែយើងមានសិលហើយមានន័យថាយើងមិនអាចខឹងបានទេយើងធ្វើការអប់រំឲ្យវាមានស្មារតីមានបញ្ញាមានសតិគ្រប់គ្រាន់ទៅបញ្ញាក៏វានឹងថឹងអញ្ចឹងសង្ខារធរហើយថាសក្តីតក់ស្លុតនឹងវារមែងកើតមានឡើងបានហើយអញ្ចឹងធរហ្នឹងឯង
វាតាក់ទងទៀតតើតែយើងធ្វើការអប់រំបើយើងមិនបានអប់រំទេយើងគ្រាន់តែសិក្សាអានគម្ពីរធម្មតាឬក៏ថារៀនសូត្រចេះចាំដោយការទៅទិញមាត់ស្ទាត់ជំនាញក៏វាមិនអាចកើតឡើងបានដែរព្រោះធម៌នឹងឯងវាជាធម៌ពិតធម៌មែនដោយក្នុងអេហេបក្នុងធម៌យើងសូត្រអាហារសូត្រនមស្ការរាល់ថ្ងៃអញ្ចឹងគេថាបដិបត្តិទៅបានដឹងពិតឃើញពិតដោយខ្លួនឯងបើយើងមិនធ្វើទេវាមិនឃើញទេបើយើងមិនធ្វើវាមិនឃើញទេអញ្ចឹងអាស្រ័យយើងវិញហ្នឹងក៏វាមិនកើតឡើងដែរពេលខ្លះវាកើតឡើងមែនយើងមិនប្រតិបត្តិប៉ុន្តែវាកើតឡើងហ្នឹងវាតិចតួចពេកវាមិនអាចហៅថាឲ្យឃើញច្បាស់គេហៅថាបញ្ញាឲ្យឃើញនៅក្នុងអរិយសច្ចៈវាមិនកើតមានឡើងអញ្ចឹងតើវាមិនកើតមានឡើងហើយស្ដីវិវេកក៏មិនកើតឡើងអញ្ចឹងប្រមាណហ្នឹងវាក៏ទៅចូលមកនៅក្នុងខ្លួនយើងហើយតាំងតើយើងធ្វើការអប់រំបដិបត្តិនៅក្នុងកម្មដ្ឋានដែលភាសាមាសម្ពុទ្ធលោកសំដែងទុកមកថាមាន40យើងអាចអប់រំទៅកម្មដ្ឋានណាមួយក៏បានទៅតាមចរិតទៅតាមអាស្រ័យរបស់យើងដែលមានក្នុងពេលបច្ចុប្បន្ននឹងធ្លាប់បានសន្សំមកពីអតីតកាលអញ្ចឹងខ្ញុំកណ្ណាក៏សូមជួយរួមក្នុងបញ្ហាទាំងពីរសំណួរហ្នឹងត្រឹមតែប៉ុណ្ណេះកណ្ណាកណ្ណាសូមអរគុណហើយសូមទទួលពុទ្ធបរិស័ទយើងរូបទៀតសិនសូមចម្រើនពរបានដាច់ទៅវិញហើយសូមជាយាមសាជាថ្មីសម្រាប់កណ្ណាពុទ្ធបរិស័ទដែលចង់ចូលរួមជាបន្តមាន092 172 106ហើយសូមទទួលខ្សែទី3សូមចម្រើនពរ Hello ចេញពីខាងណាដែរ Hello ចេញពីខាងណាដែរទទួលបានច្បាស់ទេខ្ញុំកណ្ណាសូមក្រាបស្វាគមន៍កូនចាស់ពីវិហារកូនចាស់ដូចជាធ្លាប់ស្គាល់ហ្នឹងធ្លាប់ចូលរួមកម្មវិធីវិមុនហើយណាកណ្ណាកណ្ណាប្រាប់ឲ្យស្គាល់ច្បាស់សិនទៅកូនចាស់ចាអឺយ៉ាងម៉េចទៅមកពីប្រព័ន្ធទូរស័ព្ទលើកូនចាស់លើលើច្បាស់ចាលើលើច្បាស់ខាងអាត្មាលើច្បាស់លើកណ្ណាចឹងកណ្ណាសូមក្រាបស្វាគមន៍កូនចាស់ពីខាងអតិថិជនស្វាគមន៍ណាចង់ចង់ទូកូនចាស់ថាតកតំនៅសមាធិកញ្ចាអញ្ជើញណាដូចថាការបោះសមាធិនេះណាព្រឹកស្មារតីនោះគឺចាស់មិនមែនជាសញ្ញាវិសិទ្ធិនិរោធតាមសមាធិនោះនឹងរត់ទៅក្នុងឧបចារសមាធិឬអបនាសមាធិជាមិនតឬក៏មគ្គសមាធិឬក៏ផលសមាធិណាគឺរត់ចូលទៅក្នុងក្រមធម៌ណាវិញទៅអឺមានតែប៉ុណ្្នឹងទេណាបណ្ណាប៉ុណ្្នឹងទៀតចាស់បាទគាត់ចឹងចាបានប៉ាលីសំណួរល្អតកតិននៅក្នុងសមាធិហើយក៏ត្រូវនៅក្នុងការបរំចិត្តដែរកណ្ណាពុទ្ធបរិស័ទអាចចូលរួមជាបន្តបានណាតាមរយៈ092 172 106 070 660 606 097 35 15 106នឹងខ្ញុំកណ្ណាអាត្មាភាពក្នុងរងចាំទទួលប្រហែលជាបាន2រូបទៀតហើយយើងនឹងដោះស្រាយបញ្ចប់កម្មវិធីរីត្រីថ្ងៃទឹកនេះតែម្ដងហើយសូមទទួលពុទ្ធបរិស័ទខ្សែទី1សូមចម្រើនពរចេញពីខាងណាដែរហ្ឡូហ្ឡូរីកុនចាចេញពីខាងណាដែរអឡូគឹមកណាតខតទៅខេតកំពតទៅខាងកំពតឲ្យឈ្មោះដែរខាងកំពតណ
ាអាឡូទីគុនអាឡូទទួលខាងអាត្មាច្បាស់ទេបងអូដាច់ទៅវិញហើយមិនអញ្ចឹងទទួលអត់បានហើយក៏ដាច់ទៅវិញសុំជាយាមសារជាថ្មីណាប្រហែលជាមកពីប្រព័ន្ធទូរស័ព្ទឬក៏យ៉ាងណាទេឥឡូវសុំទទួលសារជាថ្មីសុំចម្រើនពរកណាកុំកបអង្គមបងចម្រើនពរអញ្ចឹងពីខាងណាខ្ញុំកណានៅតាកែវខាងតាកែវណាកណាមួយដែរអ្នកតាកែវអាតាមតបងតែកន់ចឹងអត់ទៅនេះទេអីទេតបងក៏ដោយថ្មីក៏ដោយមិនមានបញ្ហាទេណាមានប្រសាសន៍តាមស្រួលមួយមួយមកកណាមួយដែរខាងតាកែវកណាសុំស្គាល់ឈ្មោះផងអីឈ្មោះមេងលីឈ្មោះមេងលីណាកណាហើយធ្លាប់ស្ដាប់កម្មវិធីពីមុនមកទេអត់ផងកណាទំតបើកមិញទៅដល់ពេលហីលើទៅក៏លឺហៅលេខទៅខ្ញុំកណាក៏ចិត្តចូលតែដែរចូលរួមក៏ថ្មីស្ដាប់ក៏ថ្មីទៀតអញ្ចឹងបោកថ្មីទាំងអស់ទាំងណាកណាអញ្ចឹងណាមានសំណួរយ៉ាងណាដែរសូមជើញអឺតែគុនខ្ញុំកណាចង់សុំសួរថាបើសិនជាយើងចង់ចង់សមាធិអញ្ចឹងទៅចាប់ពីអាយុប៉ុន្មានទៅបានអាចគឺថាកាន់សមាធិចឹងបានអឺហើយឥឡូវអាយុប៉ុន្មានសុំអត់ទោសសុំស្គាល់អាយុផងមើលអាយុប៉ុន្មានឥឡូវហ្នឹងកណាអាយុ27ឆ្នាំខាលឆ្នាំខាលឆ្នាំខ្លាកាចអីមើលទៅខ្លាអូកណាលោកតាវាស្មុគស្មាញច្រើនពេកទៅពេកអញ្ចឹងគិតអីគាត់ចេញលើហើយខ្ញុំកណាឆ្នល់តែអាយុប៉ុន្មានទៅបើថាអាចថាសុំសិលឬក៏តាំងសមាធិបានចឹងស្ងប់អារម្មណ៍ខ្លះចាំបន្តអរគុណច្រើនអីទេនឹងដោះស្រាយជូនណាកណាប៉ុណ្ណឹងទេណាកណាស្វែងអង្គមលាបន្តលាឥឡូវសូមទទួលពុតបោះសាត់យើងមករូបទៀតកូនបើកម្មវិធីសូមចម្រើនពរអញ្ចឹងពីខាងណាដែរសូមមានប្រសាសន៍លឺលឺបន្តិចមកកណាតើទីខាងកៅទៅខ្ញុំខាងតកែវឈ្មោះដែរខាងតកែវណាឈ្មោះផិនឈ្មោះផិនអញ្ចឹងណាមានសំណួរយ៉ាងណាដែរសូមអញ្ជើញតែម្ដងកណាចង់ចូលរួមពីពុទ្ធសាសនាគុំចូលរួមពីអីវិញចូលរួមពីកថានៅក្នុងប្រទេសកម្ពុជានឹងឃើញថាអ្នកកាន់ពុទ្ធសាសនានឹងចង់កៅសិទ្ធិរយប៉ុន្តែដូចជាមិនយល់ពីចម្រៃគុំចំណបាទគឺបានតាចាស់ចាស់មួយចំនួនដែលគាត់បានស្ដាប់ធម៌លើកទេទៅយើងដឹងច្រើនប៉ុន្តែចំពោះក្មេងក្មេងវិញដូចថាបានទៅយល់ដឹងពីពុទ្ធសាសនានោះគឺចំណផលហើយលើតាមកម្រិតញ៉ាំកណាវិញបើសិនជាគេបញ្ចូលកម្មវិធីអប់រំនឹងទៅក្នុងកម្មវិធីអប់រំពុទ្ធសាសនាចូលទៅក្នុងអដែងក៏សូមអប់រំមកបានន័យថាយើងបន្តដើរតាំងពីឆ្នាំបឋមទៅតាំងពីឆ្នាំទី1ទី2ទៅក៏ខ្ញុំជឿថាមិនតើពុទ្ធសាសនានឹងបានជួបជាតាំងពីក្មេងទៅវិញជាមិនតាណាហើយទៅតាមតាស្វែងយល់ហើយហ្នឹងឃើញណាចាស់ចាស់ដែលគាត់តាមតាមស្បត្រជួស្បត្រអត់ពុទ្ធសាសនាទៅបានយល់ដឹងច្រើន
ែចំពោះក្មេងនេះសំបីតាមបាច់ថាក្មេងតូចវិញយុវជនមួយចំនួនឬក៏ពុទ្ធអាឡែងវិជាពរដ្ឋមួយចំនួនទៅគាត់នឹងនិយាយតាមភាសាលោកនឹងអត់ជានិយាយផងគុណហើយសិទ្ធិកាន់ពុទ្ធសាសនាណាអញ្ចឹងឃើញថាពុទ្ធសាសនានៅក្នុងអាឡែងស្រុកខ្មែរនឹងដូចជាមិនស្ទាន់បានពុទ្ធភាពតាំងពីក្មេងរហូតដល់ចាស់ហ្នឹងគឺថាពីចូលដល់គុណសម្ដងយើងតាមកំណត់ខ្ញុំណាថាបើសិនជាគ្រប់ព្រមតាមពីក្មេងទៅដូចជាសាសនាគឺក្មេងគេយកក្មេងស្មីយកទៅគ្រប់ព្រមហ្មងគុណអញ្ចឹងអាការជឿជាក់របស់គេហ្នឹងឃើញតែមានជំនឿល្អមែនតើណាអញ្ចឹងគាត់កណាលសូមចូលរួមប៉ុណ្ណឹងបើសិនជាបានទៅចូលអាកម្មវិធីសាសនាហ្នឹងថាក្នុងវត្ថុអប់រំនឹងបានលើកតាតាំងពីឆ្នាំទី1ទៅចេះដឹងស្គាល់ធម៌ស្គាល់អាតាំងពីតូចយ៉ាងហ្នឹងគណៈជឿថាទៅថ្ងៃមុខទៅពុទ្ធសាសនាអត់ស្បសូនទេគឺក្នុងរងរឿងរបស់ជាមិនតាណាណាមានតែប៉ុណ្្នឹងទេណាណាណាសូមចូលចម្រើនពរលីអរគុណច្រើនសម្រាប់ការចូលរួមជាទូទៅគឺវាជារឿងមួយល្អណាស់សម្រាប់ការចូលរួមដើម្បីជាចំណែកមួយនៅក្នុងប្រទេសរបស់យើងហើយនឹងចូលរួមអភិវឌ្ឍនៅធនធានមនុស្សហើយនឹងចូលរួមជាគំនិតដ៏ល្អល្អសម្រាប់ប្រជាពលរដ្ឋទាំងមូលនៅក្នុងកម្ពុជារដ្ឋរបស់យើងនេះយើងឃើញថាបរិមាណដូចខ្ញុំគណៈអាត្មាតែងតែឧស្សាហ៍លើកឡើងអញ្ចឹងថាយើងអ្នកកាន់ពុទ្ធសាសនាហាក់ដូចជាមានប្រមាណច្រើនប៉ុន្តែបើយើងស្រឡឹងមើលឲ្យជាក់ស្ដែងទៅលើការជ្រុតជ្រាបនៅតម្លៃនៃព្រះពុទ្ធសាសនាមែនទែនគឺមានកម្រិតទាបយល់ថានៅមានកម្រិតទេណាដោយសារយើងអត់ឲ្យតម្លៃយើងអត់ឲ្យតម្លៃនៃព្រះពុទ្ធសាសនារបស់មានហើយប៉ុន្តែខ្វះអ្នកយកមកប្រើប្រាស់បើយើងនិយាយអំពីពុទ្ធបរិស័ទយើងវិញច្រើនតែឲ្យតម្លៃពធហ្នឹងសម្រាប់ចាស់ទៅវិញបានន័យថាចាស់ឲ្យបានរកធម៌បើនិយាយពីរឿងធម៌ថាក្មេងៗគឺមិនចាំបាច់ខ្វល់ទេខ្វល់ទៅពីរឿងរៀនខ្វល់ពីរឿងធ្វើការរកស៊ីតែប៉ុណ្្នឹងទៅរឿងធរចាំចាស់អស់ផ្លូវចាំតរោវត្តឬក៏ទៅចាំរកធរសិក្សាធរកាន់សិលនឹងច្រើនតែមានទស្សនៈអញ្ចឹងភិកជនោះតាមពិតទៅពុទ្ធសាសនាអត់មានសំដែងអញ្ចឹងទេពុទ្ធសាសនាគឺគ្រប់វ័យទាំងអស់គឺត្រូវតែគោរពប្រតិបត្តិទាំងអស់គ្នាអត់មានប្រកាន់ណាធរសម្រាប់ទៅចាស់ទេអត់ទេធម៌គឺសម្រាប់បុគ្គលទូទៅព្រោះយើងរស់នៅសពថ្ងៃគឺរស់នៅក្នុងធម៌មិនមែនធម៌សម្រាប់តែចាស់ទេព្រោះយើងទាំងចាស់ទាំងក្មេងនឹងយើងនិយាយភាសាមួយម៉ាត់ថាសត្វតែជាអ្នកត្រូវការនៅសេចក្តីសុខតម្រូវការចាំបាច់របស់មនុស្សយើងគ្រប់គ្នានឹងគឺតម្រូវការចង់បានសុខហ្នឹងអញ្ចឹងសេចក្តីសុខនេះវាមិនមែនស្ដែងចេញពីមនុស្សចាស់ទេគឺស្ដែងចេញគឺពីមនុស្សគ្រប់ស្រទាប់វណ្ណៈគ្រប់វ័យទាំងអស់ដែលត្រូវការយកមកគោរពប្រតិបត្តិហើយបើនិយាយពីការអប់រំមនុស្សយើងអប់រំចាប់ពីតូចទៅអានឹងបានវាល្អវាប្រសើរ
អញ្ចឹងបាននៅប្រទេសផ្សេងផ្សេងដែលគេកាន់ពុទ្ធសាសនាដូចជាប្រទេសស្រីលង្កាប្រទេសភូមាឬក៏ប្រទេសថៃឯហ្នឹងយើងឃើញថាគេគោរពគ្រប់ស្រទាប់វណ្ណៈហ្មងអត់មានប្រកាន់ចាស់ទេបើនិយាយពីប្រទេសស្រីលង្កាភូមាវិញគឺសម្បូររឿងក្មេងជាងចាស់ទៅវិញបើនិយាយពីអ្នកកាន់សិលអ្នកបួសវិញគឺយុវជនយុវតីហ្នឹងគឺច្រើនណាស់ហើយបើនិយាយពីក្មេងៗវិញបួសតាំងពីអាយុ9ឆ្នាំជុងកាលពី5ឆ្នាំទៅបួសបាត់ហើយបួសហើយក្មេងៗស្រីស្រីហ្នឹងរៀនធម៌រៀនអាចុងកាលសិក្សាគម្ពីរវិន័យបសោតអភិធម្មហ្នឹងចុងកាលចេះសូត្រអរហើយតាំងពីក្មេងតម្រំតធំដឹងក្តីចេះច្រើនដល់អញ្ចឹងទៅវាមនុស្សពោពេញទៅដោយភាពល្អច្រើនវាមិនសូវមានការប្រព្រឹត្តអាក្រក់ប្រមាណទេទោះបីវាមានរឿងមនុស្សអាក្រក់វាមិនចេះអស់ទេវាគ្រាន់តែតិចហើយនឹងច្រើនបើក្នុងប្រទេសកម្ពុជាយើងកាន់ពុទ្ធសាសនាទាំងអស់គ្នាឲ្យបានសុក្រិតតាមពុទ្ធសាសនាគឺប្រទេសយើងគឺកាត់បន្ថយនៅមនុស្សអាក្រក់នោះគឺអស់ច្រើនភាពគ្រោះថ្នាក់ផ្សេងផ្សេងដូចជាគ្រោះថ្នាក់ចរាចរណ៍ឬក៏គ្រោះថ្នាក់នៅអំពើផ្សេងផ្សេងហិង្សាជាដើមគឺត្រូវកាត់បន្ថយហើយបើនិយាយពីពន្ធនាគារវិញมันពិបាកធ្វើបន្ថែមដាក់អ្នកទោសទេពួកអីពួកអត់វាអត់មានមនុស្សធ្វើអាក្រក់ហើយប៉ូលីសក៏មិនសូវហត់ចាប់តអ្នកធ្វើអាក្រក់អីហ្នឹងដែរមិនសូវហត់ប្រមាណទេអញ្ចឹងវាស្រួលក្នុងប្រទេសមួយសន្តិភាពបាត់ហើយកាលណាដែលយើងអត់ផ្ដោតទៅលើបញ្ហាពុទ្ធសាសនានឹងយកមកជាធំទេគឺអត់ទេអញ្ចឹងបានសម័យយើងប្រៀបធៀបទៅកាន់សម័យដើមសម័យដើមសិស្សសាលាភាគច្រើនរៀននៅតែក្នុងវត្តដល់អញ្ចឹងទៅវាដោះគំនិតចេះស្គាល់បន់បាបតាំងពីតូចតូចតាំងពីក្មេងក្មេងមកដូចខ្ញុំកណាថ្មាញនៅឃើញកាលនៅរៀនពីក្មេងក្មេងហ្នឹងរៀននៅវត្តដែរកាលនោះជុំការរៀនក្រោមដើមឈើអីចឹងទៅជុំការរៀនក្រោមសាលាឆាន់លោកអីចឹងទៅដល់អញ្ចឹងទៅគេហៅថាការបើកភ្នែកឃើញការលឺលោកសូត្រធម៌ការលឺអីចឹងទៅវាមានអារម្មណ៍មួយគេហៅថាចេះខ្លាចក្រែងបន់បាបចឹងដែរអញ្ចឹងហើយបានគេតែងតែធ្វើសាលានៅឯបនឹងវត្តឬក៏ធ្វើសាលាក្នុងវត្តដោយសារអីដោយសារគេយល់ថាការធ្វើសាលាក្នុងវត្តឬក៏ក្បែរវត្តហ្នឹងដោយសារអីឲ្យក្មេងៗនិងសិស្សសាលាទាំងអស់ហ្នឹងជ្រត់ជ្រាបទាំងផ្នែកពុទ្ធចក្រនិងអនាចក្រណាមានការអប់រំទាំងពីរផ្នែកក្នុងសិលធម៌របស់ពុទ្ធសាសនាដែលត្រូវគោរពកាន់ទាំងអស់គ្នាហ្នឹងហើយដល់យើងវាអត់ឲ្យតម្លៃសប្ងាយយើងអត់ឲ្យតម្លៃមនុស្សយើងត្រូវគិតថាតើកាលណាឲ្យតម្លៃលើអ្វីហើយគឺវាតោតុនទៅក្នុងហើយហើយអ្វីដែលគេមិនឲ្យតម្លៃហើយគឺទោះបីវាមានតម្លៃប៉ុណ្ណាក៏ដោយក៏វាអត់ប្រយោជន៍ដែរហើយយើងអ្នកកាន់ពុទ្ធសាសនាអត់ស្គាល់តម្លៃពីពុទ្ធសាសនាហ្នឹងហើយបានយើងអត់យកពុទ្ធសាសនាជាមកគ្រប់ប្រតិបត្តិអញ្ចឹងហើយបានសង្គមស្រុកខ្មែរយើងបើនិយាយទៅវាមានការខ្វះចន្លោះច្រើនប៉ុន្តែយើងឃើញថាការអប់រំមនុស្សវាមិនងាយប៉ុន្តែសំខាន់គឺយើងការទៅចូលរួមចំណាយទាំងអស់គ្នាគឺចូលរួមចំណាយតាំងពីប្រជាពលរដ្ឋតាំងពីថ្នាក់ដឹកនាំតាំងពីកុហកតាំងពីបព្វជិតទាំងអស់ហ្នឹងគេហៅថាយើងចូលរួមចំណាយកសាងអភិវឌ្ឍនៅធនធានមនុស្សទាំងអស់គ្នាមិនមែនបុគ្គលណាមួយឬក៏អ្នកណាមួយជាអ្នកអភិវឌ្ឍទេគឺយើងទាំងអស់គ្នានឹងដល់យើងចូលរួមគ្នាបានអាចទៅរួចបានបើយើងប្រចាំម្នាក់ជួយវាអត់រួចទេគឺយើងជួយទាំងអស់គ្នាគេហៅថាជាចំណែកជា
ផ្នែកនីមួយៗដែលយើងចូលរួមទាំងអស់គ្នាទៅទៅវាអាចទៅទាំងអស់គ្នាបានហើយកាលណាយើងអត់មានការចូលរួមចំណាយទៅគឺអត់ទេហើយកាលណាដែលយើងមិនប្រកបទៅដោយបធរយកមកគ្រប់ប្រតិបត្តិទេគឺទៅអត់រួចទេយើងអត់រកនៅសេចក្តីសុខបានក្នុងសង្គមគ្រួសារតាំងពីក្មេងរហូតដល់ចាស់គឺរកសេចក្តីសុខអត់បានទេកាលណាដែលយើងមានសេចក្តីសុខច្រើនអាស្រ័យនឹងយើងត្រួតត្រងប្រតិបត្តិនៅតម្លៃរបស់មនុស្សដ៏ល្អគឺសីលធម៌ដ៏ល្អក្នុងការរស់នៅហើយកាលណាដែលយើងមិនប្រព្រឹត្តទៅតាមធម៌ដូចជាមង្គលបងលោកសំដែងអញ្ចឹងមង្គលទាំង38ប្រការយើងគិតមើលបងលោកសំដែងសម្រាប់យើងគ្រប់គ្នាយើងអត់យកមកគ្រប់ប្រតិបត្តិហើយនិយាយពីសពថ្ងៃវិញបើនិយាយពីគ្រប់ប្រតិបត្តិភាគច្រើនគឺចូលតែក្នុងសេចក្តីវិនាសហ្មងតែអញ្ចឹងទៅវាកើតរឿងអសន្តិសុខច្រើនអត់មានសេចក្តីសុខក៏ច្រើនណាអាបាយមុខស្រីស្រាលបែងភ្នល់អានេះវាសិតតែគ្រឿងវិនាសទាំងអស់ឃើញទេតែអញ្ចឹងមនុស្សមានអីដូចបាសក់ខាងតកៅនោះបានលើកឡើងព្រឿងតោះសូរាហើយយើងឃើញថាវាពេញនិយមក្នុងកម្មវិធីអីក៏សូរាសក់គេផឹកមានកំណត់សក់ខ្មែរផឹកដល់មូចទៅទៀតនេះมันធម្មតាទេដល់អញ្ចឹងតើខ្លះខំប្រឹងធ្វើការមួយខែទល់មួយខែដល់តែបើកប្រាក់ខែគ្មានបានប្រយោជន៍អីយកទៅចំណាយតែរឿងស៊ីផឹកអត់បានប្រយោជន៍អីទាំងអស់លុយជូនម៉ែឪពុកម្ដាយខែបន់ខែទៀនឬក៏ជូនឪពុកម្ដាយទៅជារដូវចូលឆ្នាំជុងកាលជូន 4-5,000 ហ្នឹងច្រើនពេកប៉ុន្តែបើចំណាយអត់ប្រយោជន៍ទៅលើការផឹកស៊ីហ្នឹងអស់ 50-60,000 ក៏អត់ខ្វល់ដែរឃើញទេហើយបើអត់បានអីវាខាតទាំងពេលវេលាខាតទាំងលុយវាទីបំផុតវាបានអីបំផ្លាញសុខភាពខ្លួនឯងមានរឿងទៀតគ្រោះថ្នាក់សារាចរទៀតមិនគ្រោះថ្នាក់តែឯងនេះទៅបង្កដល់ជនដទៃដែរมันបានដឹងអីទៅទៀតឃើញវាបន្តទៅគ្នាទៅទៀតអញ្ចឹងបានថានេះវាជារឿងមួយដែលយើងខ្វះការគោរពប្រតិបត្តិនៅក្នុងពុទ្ធសាសនានោះឯងហើយកាលណាដែលយើងមិនបានជ្រុតជ្រាបអីកាលដែលយើងមិនបានជ្រុតជ្រាបពុទ្ធសាសនាដោយសារអីដោយសារយើងមិនបានប្រតិបត្តិយើងពុទ្ធសាសនាត្រឹមតែថាត្រឹមតែកាន់យូរយូរទៅពុទ្ធសាសនានោះវាជាទម្លាប់សម្រាប់យើងទៅវិញវាគាត់ថាពុទ្ធសាសនាកាន់តាំងពីដើមពីដូនពីតាមកជាគោរពកាន់ទៅប៉ុន្តែតម្លៃពុទ្ធសាសនាទៅមិនអត់ដឹងហើយកាន់ពុទ្ធសាសនានឹងឲ្យបានសុខយ៉ាងម៉េចក៏អត់ដឹងកុំថាឡើយយើងកាន់ពុទ្ធសាសនាសួរពុទ្ធសាសនាព្រះអង្គបដៅឲ្យធ្វើអីខ្លះសួរទៅបើដឹងហើយព្រះពុទ្ធនឹងទូលមានឲ្យយើងជាបរិស័ទនឹងធ្វើអីខ្លះអត់ផងសំបីតសិល5នឹងជាសិលរធររបស់មនុស្សយើងគ្រប់គ្នានឹងអត់ទាំងមានផងហើយមានពុទ្ធសាសនាពីណាមកហើយធម៌របស់មនុស្សសោះមិនអាចថាពុទ្ធសាសនាទេយើងគាត់តែយើងតែមនុស្សហ្នឹងត្រូវមានសីលធម៌គឺសីល5ជាសីលធម៌របស់មនុស្សគេថាជាសន្តិកៈធម៌ធម៌សម្រាប់សុខស្ងប់ក្នុងការរស់នៅมันសម្រាប់มันលួចมันឆក់ប្លន់มันប្រឹតខុសក្នុងកាមគឺនេះมันពុតផលកុហកมันផឹកទឹកស្វឹងកាលណាមនុស្សកាន់មេត្រានឹងបានសីលធម៌ក្នុងការរស់នៅទាំងចាស់ទាំងក្មេងមានសេចក្តីសុខមានអ្នកណាសម្រាប់អ្នកណាមានតកាប់សម្រាប់អ្នកណាអត់ទេឃើញទេអញ្ចឹងការវាយកាប់ចាក់គ្នាក៏គ្មានអយើងកាន់អត្តនីយទានគ្រប់គ្នាគ្មានណាទៅលួចទៅឆក់ទៅប្លន់ទៅគេងប្រវាញ់អីគ្នាបើមនុស្សសត្វមានសិលឃើញវាសក់បាត់ហើយ
ມັນປະພຶດຄໍក្នុងກາມມີໃນນາມີទៅນານາປະພຶດຄໍក្នុងກາມຈັບປະປົນກົນគេຜັດຂະບັດປຽດຕັກປຽດໃດອັດມີເດແມ່ນປະໃດສະຫມໍຕ້ອງປະໃດມີປະປົນສະຫມໍຕ້ອງປະປົນຈັ່ງໃດក្មេងຢູ່ວະຊົນຢູ່ວະໄຕສະຫຼາຍຄືການຕາມຈັບຈັ່ງໃດវាអត់មានអ្នកណាប្តីផ្ដាស់ហើយទេសុខស្រួលប្តីប្រពន្ធមិនពិបាកប្តីមានស្រីថ្មីប្រពន្ធមានប្តីថ្មីគឺអត់ពិបាកឃើញវាមានភាពសុក្រិតចឹងមកហើយមិនភូតភរកុហកវាបានមកអីមនុស្សវាមានភាពទៀងត្រង់គ្នាមិនចាំបាច់ភ័យព្រួយអ្នកណាផលអ្នកណាកុហកអ្នកណាញុះញង់អ្នកណាធ្វើឲ្យបញ្ហាក៏អត់មានឃើញវាមានសច្ចៈទាំងអស់គ្នាហើយមិនផឹកសូរាកាន់សិលទាំងអស់ទៅវាមានអីមនុស្សមានអីមានទៅប្រព្រឹត្តអាក្រក់អីទៀតសេចក្តីប្រមាថហើយសូរាហ្នឹងវាជាហេតុជាទីតាំងនៃសេចក្តីប្រមាថនេះព្រះលោកថាសូរាហ្នឹងគឺជាហេតុជាទីតាំងនៃសេចក្តីប្រមាថអញ្ចឹងតើកាលណាយើងសេពប្រព្រឹត្តវាទៅវាជាហេតុនាំឲ្យមនុស្សហ៊ានប្រមាថគ្រប់បែបយ៉ាងនេះហ៊ានទាំងបើកឡានបើកម៉ូតូមិនស្គាល់គ្រោះថ្នាក់អ្វីទាំងអស់ហ៊ានទាំងសម្លាប់ហ៊ានទាំងជេរប្រមាថហ៊ានទាំងប្រើអំពើហិង្សាមិនស្គាល់អ្វីទាំងអស់សូម្បីតែអ្នកមានគុណក៏លែងស្គាល់ដែរឃើញទេតែវាចូលទៅហើយលែងស្គាល់តែណាទាំងអស់អានឹងថាខ្លាំងរហូតទីបំផុតមានអីអត់មានតែបញ្ហាចុះបើយើងអត់មានអត់មនុស្សសុខស្រួលមានសតិសម្បជញ្ញៈក្នុងខ្លួនហើយសរាហ្នឹងគឺវាជាធម៌សម្រាប់បំផ្លាញនៅសតិសម្បជញ្ញៈរបស់មនុស្សហ្នឹងហើយតែកាលណាសេពច្រើនទៅធ្វើរឿយរឿយទៅយូរទៅវាធ្វើឲ្យកាន់តែហ៊ានធ្វើអាក្រក់ទៅហ៊ានធ្វើអាក្រក់ទៅរហូតដល់លែងធ្វើអីបានទាំងអស់គឺមានតែអាក្រក់តែម្យ៉ាងហ្នឹងរឿងសូរាហ្នឹងគឺវាជារឿងមួយសំខាន់ណាអញ្ចឹងបានថាយើងកាន់ពុទ្ធសាសនាប៉ុន្តែយើងអត់ស្គាល់តម្លៃពុទ្ធសាសនាអញ្ចឹងអញ្ចឹងហើយបានយើងរកសេចក្តីសុខអត់បានទោះថាមានសិល5ម៉ានណាឥឡូវហ្នឹងអាទាំងអស់គ្នាហ្នឹងមើលរាប់តាមភូមិក្នុងតកូលមួយមួយអត់មានសិលប្រមាណទេសិល5ហ្នឹងបាញ់និយាយថាសិលច្រើនទេយើងអ្នកកាន់ពុទ្ធសាសនាអ្នកខ្លះមកផ្ទះរកតែសិលមួយគ្មានផងមែនទេនេះតិចថាអាត្មាជាអថាចុះយើងពិនិត្យមើលទាំងអស់គ្នាហើយយើងសិតតែកាន់ពុទ្ធសាសនាប៉ុន្តែព្រះលោកថាសីល5ជាសន្តិកធម៌ជាធម៌សុខស្ងប់របស់មនុស្សរស់នៅបច្ចុប្បន្នជាធម៌នាំមនុស្សសេចក្តីល្អរបស់មនុស្សយើងគោរពកាន់តាមអត់ផងឃើញទេអញ្ចឹងពុទ្ធសាសនាមានតែបរមានពុទ្ធសាសនាមានតែថាហ្នឹងប៉ុន្តែអ្នកគោរពប្រតិបត្តិយើងអត់មាននេះគឺជាការកង្វះខាតរបស់យើងទាំងអស់គ្នាអញ្ចឹងយើងចូលរួមចង់បានសុខកាន់ទាំងអស់គ្នាទៅនឹងចូលរួមប៉ុណ្ណឹងហើយតេតិនទៅលើសំណួរបាសការតកែវដែររឿងធ្វើសមាធិនេះសូមជំរាបជូនថាអត់មានប្រកាន់វ័យឬក៏ជាតិសាសន៍តណៈអីក៏អត់មានទេសំខាន់គឺឲ្យតែមានឆន្ទៈសេចក្តីរីករាយជ្រះថ្លាចង់គោរពប្រតិបត្តិសមាធិសំខាន់យើងនៅផ្ទះយើងធ្វើទៅតណេតណេឬក៏ការតានតឹងក្នុងអារម្មណ៍យើងនៅទីស្ងាត់ទៅយើងសម្រួលអិរិយាបថពេលផ្នែកទៅជើងស្ដាំដាក់លើជើងឆ្វេងហ្នឹងទៅដៃស្ដាំដាក់លើដៃឆ្វេងហ្នឹងទៅនំកល់កែត្រង់ទៅណាហើយថ្មិចភ្នែកទៅដកដង្ហើមឲ្យវែងវែងឡើងទៅលើហ្នឹងទៅដកឲ្យវែងចុះមកវិញមកស្មារតីយើងកំណត់តោងយកខ្យល់ដង្ហើមទៅដកឡើងទៅលើដកចុះមកក្រោមប្រមូលចិត្តឲ្យមូលជាមួយនឹងខ្យល់ហ្នឹងទៅហើយឈប់គិតអីទាំងអស់ទៅអ្វីក៏ដោយកុំគិតកុំរវល់ជាយូរទៅវាកាត់បន្ថយភាពតានតឹងហើយធ្វើឲ្យគំនិតយើងស្រស់ថ្លានឹងអបាសកាសាកមើលទៅដំបូងហ្នឹងហើយព្យាយាមធ្វើរឿយរឿយរាល់ថ្ងៃទៅវាកាត់បន្ថយភាពច្បុកច្បល់នៃចិត្តដែរនឹងសំណួរឲ្យខ្លី
មួយទៀតតេតិននៅក្នុងបញ្ហាសំណួរបាសក់មួយទៀតសួរអំពីសមាធិដែលរលត់សតិឬក៏សញ្ញាវេទយិតនិរោធបើនិយាយពីនិរោធអត់និយាយពីរឿងរលត់សតិទេបើនិយាយពីរលត់សតិគ្មានរឿងនិរោធទេកុំថាពលដល់និរោធការរលត់សតិនេះมันអាចចាត់ចូលជាសមាធិណាមួយទាំងអស់គឺអត់ទេហ្មងឧបចារៈក៏គ្មានខនិកសមាធិក៏គ្មានអបនាសមាធិក៏គ្មានដែរកុំថាចាត់ឈ្មោះជាសមាធិណាមួយព្រោះអីសមាធិគឺជាអ្នកប្រកបព្រមដោយសតិជាអ្នកដឹងខ្លួនជាប្រកដីអញ្ចឹងបើគ្មានសតិគ្មានការដឹងខ្លួនឯងហៅជាសមាធិឯណាបានអាហ្នឹងគេហៅអីវិញគេហៅថាមោហៈធរមោហៈគឺជាអង្គនៃធរកំចាត់បង់នៅសតិសតិជាអង្គនៃធរកំចាត់បង់នៅមោហៈបុគ្គលដែលប្រកបដោយសតិកំចាត់បង់នៅមោហៈបាននៅសមាធិតម្កល់ចិត្តមាំបុគ្គលដែលបាត់បង់នៅសតិគឺប្រកបដោយមោហៈមោហៈជាទូអីជាទូអកុសលធរវាមិនមែនជាទូសមាធិធរទេនឹងជំរាបជូនឲ្យខ្លីដោយពេលវេលាក៏ខ្លីដែរណាសូមជំរាបជូនប៉ុណ្ណឹងណាគឺអត់មានចាត់ចូលជាសមាធិណាមួយទេគឺជាមោហៈធរចាត់ចូលជាមោហៈធរកាលណារលត់សតិហើយត្រូវចាំថាអ្នកដែលសមាធិបើមិនប្រកបដោយសតិជាអ្នកដឹងខ្លួនជាប្រកដីទេគឺមិនឈ្មោះថាជាអ្នកដំកល់ចិត្តត្រូវជាអ្នកប្រព្រឹត្តគ្រប់ប្រតិបត្តិក្នុងសមាសមាធិទេគឺគ្រប់ប្រតិបត្តិក្នុងមជ្ឈាសមាធិឬក៏មជ្ឈាមគ្គការគ្រប់ប្រតិបត្តិក្នុងផ្លូវខុសព្រោះមិនមានសតិជាទីតាំងនឹងជំរាបជូនដល់ខ្លីប៉ុណ្ណឹងដល់ពេលវេលាដល់ទីបញ្ចប់ផងខ្ញុំកណាត្មាភិបមិនបន្តទៅទៀតទេសូមបញ្ចប់កម្មវិធីល្ងាចនេះត្រឹមប៉ុណ្ណេះហើយសូមប្រគេនបុណ្យកុសលដល់កណាពុទ្ធបរិស័ទទាំងអស់សូមឲ្យជួបប្រទះតែសេចក្តីសុខគ្រប់ប្រការហើយដល់នៅប្រាជ្ញាជាសមត្ថភាពរួចចាក់ទុកទាំងអស់គ្នាសូមប្រគេនដល់បឋមបាសនាសមន្ទឹងបាសោកចន្ទរាពុនប្រសមតិឆាតព្រមទាំងសម្រាប់ពុទ្ធបរិស័ទទាំងអស់ដែលបានចូលរួមឧបត្ថម្ភនៅក្នុងកម្មវិធីតាំងពីដើមរហូតមកដល់សប្តាហ៍នេះក៏សូមឲ្យមានប្រាជ្ញាគ្រប់គ្រប់ជាតិឲ្យបានសម្រេចមគ្គ4ផល4និងដល់នទីបំផុតទុកគឺព្រះនិព្វានកំបីអខានឡើយខ្ញុំកណាត្មាភិបទុំវិជនារួមជាមួយកណាទាំងពីរព្រះអង្គសូមក្រាបថ្វាយបង្គំលាចម្រើនពរលាសន្យាវិលមកជួបគ្នានៅឱកាសក្រោយតាមពេលវេលានៅម៉ោងដដែលសូមអរគុណសូមអរគុណនាមពុទ្ធបរិស័ទដែលបានចូលរួមក្នុងការបឋមកម្មផ្សព្វផ្សាយមានរីនាមដោយខាងក្រុមសោអួ4000រៀលចែវសៅ3000រៀលប្រាក់យង5000រៀលភេងនេង1000រៀល10000រៀលពេជ្រភេង5000រៀលសាយកង5000រៀលមែននូ5000រៀលសំយឹម3000រៀលហងណន5000រៀលចាន់អាន3000រៀលភៀភួង2500រៀលមូលពៅ5000រៀលអឹងសយអសយ3000រៀលសុនឡូន3000រៀលទឹកសុខុន5000រៀលហឹមអេម2500រៀលង៉ែតគៀល5000រៀលង៉ែតជើង2500រៀលហែមសក់5000រៀលឆឹងអេម5000រៀលនៅពេលនេះម៉ោង21ម៉ោងនៅក្នុងបន្ទប់ផ្សាយរបស់វិទ្យុអាស៊ីអាគ្នេយ៍ FM 106 MHz